សួស្តីអ្នកទាំងអស់គ្នាហ្នឹងខ្ញុំនឹងមកបរៀនអ្នកទាំងអស់គ្នាពីការធ្វើ roaming profile ណាជាដំបូងអ្នកទាំងអស់គ្នាត្រូវមាន group មួយជាមួយនឹង user មួយអ្នកទាំងអស់គ្នា click លើ user ទៅអ្នកទាំងអស់គ្នាយកពាក្យ add group ហើយអ្នកទាំងអស់គ្នាចុចពាក្យថា roaming អឺ PF អាហ្នឹងខ្ញុំដាក់ឈ្មោះវាអញ្ចឹងណាអ្នកទាំងអស់គ្នាដាក់ឈ្មោះអីដាក់តាមហ្នឹងទៅហើយយើងចុចពាក្យ check name ហើយក៏យើងចុចពាក្យថា OK មកវិញហើយអ្នកទាំងអស់គ្នាចូលមើលទៅយើងឃើញមានថាវាមាននៅក្នុងក្រុមរបស់យើងហើយអ្នកនរគ្នាចាប់ផ្ដើមចូលនៅក្នុង folder អ្នកនរគ្នាបង្កើតមកបង្កើតនៅក្នុង drive C តែខ្ញុំបង្កើតរួចហើយអ្នកនរគ្នាបង្កើតខ្លួនឯងចោះយើង click ពាក្យនៅលើ folder ដែលយើងបង្កើតរួចហើយហ្នឹងយើងយកពាក្យថា property វិញហើយអ្នកនរគ្នានឹងឃើញអញ្ចឹងអ្នកនរគ្នាចុចពាក្យថា share មកអ្នកនរគ្នាចុចពាក្យថា advanced ទៀតមកហើយអ្នកនរគ្នា tick នៅខាងលើរួចហើយអ្នកនរគ្នាអឺចុចពាក្យថា permission នៅខាងក្រោមណាហើយអ្នកនរគ្នា remove កន្លែង everyone នឹងចេញហើយអ្នកនរគ្នាចាប់ផ្ដើម add ចុចពាក្យថា add មកហើយអ្នកនរគ្នាក៏ចុចពាក្យថា advanced ហើយអ្នកនរគ្នាយកពាក្យថា administrator ហ្នឹងហើយអ្នកនរគ្នាចុចពាក្យ OK មកហើយអ្នកនរគ្នាក៏បន្ថែមពាក្យកន្លែងអឺដែលអ្នកនរគ្នាបានបង្កើតឈ្មោះក្រុមខ្ញុំដាក់ឈ្មោះថាអឺ roaming PF ចឹងហើយហើយយើងក៏ចុចពាក្យថា check name ហើយ OK ហើយយើងក៏ចាប់ផ្ដើមចុចនៅលើពាក្យពីរហ្នឹងចឹងណាមួយ administrator មួយទៀត roaming PF ហើយយើងដាក់ tick វាទាំងអស់មកហើយយើងចុចពាក្យ apply ហើយ OK រួចហើយយើងក៏ចាប់ផ្ដើមចុចពាក្យ OK ទៀតហើយអ្នកនរគ្នាចុចពាក្យថា security ហើយអ្នកនរគ្នាចុចពាក្យថា advanced រួចហើយយើងចុចនៅលើអឺកន្លែង user កៅស្រីពេជ្រហើយ special ណាហើយយើង convert វាហើយយើង remove វាចោលទាំងពីរមកហើយយើងក៏ចាប់ផ្ដើម add វាចូល add ហើយអ្នកនរគ្នាអឺវាយកន្លែងពាក្យថា roaming PF នឹងចូលមកម្ដងទៀតមកអ្វីដែលយើងបានបង្កើតនោះហើយយើងដាក់ check name មកថាវាប្រកាសថាត្រឹមត្រូវហើយយើងចុចពាក្យថា OK មករួចហើយយើងមកដល់កន្លែងនេះវិញអ្នកនរគ្នារើសពាក្យថាអឺ the folder only ចឹងណាអ្នកនរគ្នារួចហើយយើងចុចពាក្យថាអឺ show advanced permission ហ្នឹងមកហើយយើងដោះ tick ពាក្យមួយចំនួនចេញដូចនៅលើវីដេអូចឹងណាអ្នកនរគ្នាហើយយើងក៏ tick មួយចំនួននេះដែរហើយអ្នកនរគ្នា tick នឹងដកតាមហ្នឹងទៅហើយអ្នកនរគ្នាចុចពាក្យថា OK ហើយយើងក៏ចុចពាក្យថា OK ទៀតមករួចហើយយើងនឹងឃើញពាក្យដែលយើង tick មុនហ្នឹងហើយអ្នកនរគ្នាក៏ចុច OK មកហើយអ្នកនរគ្នាចូលពាក្យថា share រួចហើយអ្នកនរគ្នា copy អា link ហ្នឹងមកយើង copy link ហ្នឹងរួចហើយយើងក៏ OK វាមករួចហើយអ្នកនរគ្នាចាប់ផ្ដើមចូលទៅ MMC របស់យើងយើង click នៅលើ user រួចហើយអ្នកនរគ្នាចូលទៅ profile អ្នកនរគ្នា paste link ដែលយើងបាន copy នឹងមកអ្នកនរគ្នា paste រួចហើយអ្នកនរគ្នាកុំភ្លេចថែមពាក្យថា slash ហើយជាមួយនឹងសញ្ញាភាគរយហើយនឹង username អ្នកនរគ្នាវាយតាមនឹងទៅរួចហើយអ្នកនរគ្នាក៏ចុចពាក្យថា apply ហើយ OK មកជាការស្រេចអីអញ្ចឹងយើង add វាបានជោគជ័យយើងចាប់ផ្ដើមទៅអា window client របស់យើងយើងចាប់ផ្ដើមចូលទៅដើម្បីយើងប្រកាសថាយើងបង្កើតបាន roaming នឹងអីអញ្ចឹងណាហើយអ្នកនរគ្នាក៏ចាប់ផ្ដើមទៅ run អឺរបស់ Windows client យើងទៅហើយអ្នកនរគ្នាក៏ចុចពាក្យថា other user ហើយអ្នកនរគ្នាវាឈ្មោះដែលយើងបានបង្កើតមុនហ្នឹងហើយជាមួយនឹង password ដែលយើងបានបង្កើតមុនហ្នឹងហើយសម្រាប់ឈ្មោះហ្នឹងអ្នកនរគ្នាកុំភ្លេចដាក់ពាក្យថាអឺ add local របស់យើងអញ្ចឹងណាដែលយើងបានបង្កើតមុននឹងទៀតតោះព្រោះអ្នកនរគ្នាវាយ password ទៅហើយ enter ទៅវានឹងចូលហើយមិនថាវានៅហាងយូរបន្តិចអញ្ចឹងណាអ្នកនរគ្នាចឹងយើងក៏រងចាំវាបន្តិចទៅសម្រាប់នេះដែរខ្ញុំដាក់ speed ទេបានវាបានលឿនអញ្ចឹងបើធម្មតាដូចជា3ទៅ4នាទីអីបានខ្ញុំបើកវាចេញអញ្ចឹងណា។ ដោយសារកុំព្យូទ័រយើងវាទូចដែរអញ្ចឹងណាអ្នកនរគ្នាបើកុំព្យូទ័រអ្នកនរគ្នាដើរលឿនមិនអីទេតែកុំព្យូទ័រខ្ញុំរបៀបវាពេញហើយឬក៏ប្រើយូរហើយវារៀង slow slow តិចណាអ្នកនរគ្នាជុំយើងចាំវាបន្តិចទៅវាមិនជាខាតពេលអីទេបន្ទាប់ពីយើងចាំវាផ្លែតហើយវាក៏ចេញមកអញ្ចឹងណាអ្នកនរគ្នារួចហើយយើងចាប់ផ្ដើមទៅ search មើលនៅក្នុង folder របស់យើងថាយើងបានឃើញវាពិតមែនអត់ហើយយើង search ទៅវាឃើញពិតប្រាកដមែនអញ្ចឹងវីដេអូខ្ញុំក៏បានមកដល់ទីបញ្ចប់ដែរអរគុណច្រើនអ្នកនរគ្នា។